រឿងមាននុកនេះនឹងសេកក្នុងកាលកន្លងយូរណាស់មកហើយមានសេកមួយព្រួយចិត្តអន្ទះសាព្រោះតែស្រេកទឹកត្បិតក្នុងសម័យនោះគ្មានភ្លៀងធ្លាក់សោះបណ្ដាលឲ្យទឹកក្នុងទន្លេស្ទឹងត្រពាំងបឹងបួររីងស្ងួតអស់ថ្ងៃមួយសេកហើរចូលទៅក្នុងព្រៃប្រទះឃើញអណ្ដូងមួយមានជម្រៅប្រហែល60ហត្ថទើបហើរចុះទៅក្នុងអណ្ដូងនោះបានឃើញទឹកហើយមានសេចក្តីត្រេកអរក្រៃពេកខំផឹកទឹករួចមុជដរាបដល់ឆ្អែតស្កប់ស្កល់ពេលនោះធាតុទឹកក៏ជ្រួតជ្រាបសពសារពាង្គកាយបណ្ដាលឲ្យកើតអន្តរាយហើរឡើងវិញពុំរួចឡើយមួយស្របក់ក្រោយមកស្រាប់តែមានបុរសម្នាក់និងនាគក្រៀកមួយកំពុងដើរស្វែងរកទឹកផឹកក៏ធ្លាក់ចុះទៅក្នុងអណ្ដូងនោះដែរជនទាំង3នាក់គឺជាសេកមួយមនុស្សម្នាក់និងនាគក្រៀកមួយខំឡើងពីក្នុងអណ្ដូងមកវិញតែឡើងពុំរួចសោះក៏ព្រួយចិត្តកើតទុក្ខតែរៀងខ្លួនកាលនោះជួនមាននប់ម្នាក់ដើរទៅដងទឹកបានឃើញជនទាំង3ជាប់ក្នុងអណ្ដូងបែបនេះក៏មានចិត្តមេត្តាករុណាហើយរិះរកវិធីយ៉ាងណាដើម្បីជួយសង្គ្រោះជីវិតពួកគេបន្ទាប់មកទើបមាននប់បោចវ័រចងជាសង្រែកយោងយកជនទាំង3ចេញពីក្នុងអណ្ដូងមកដល់ខាងលើជនទាំង3មានសេចក្តីត្រេកអរណាស់បានអរគុណដល់មានុបហើយប្រាប់ពីទីកន្លែងរស់នៅរៀងខ្លួនដោយបដិញ្ញាថាបើមានុបមានការយ៉ាងណាសូមប្រាប់មកចុះពួកគេនឹងតបស្នងសងគុណវិញក្រោយមកមានុបគិតថាចង់សាក់លបងមើលចិត្តអ្នកទាំង3សិនតើនរណាដឹងគុណខ្លួនជាងគេគិតដូច្នេះហើយក៏ទៅកាន់សំណាក់សេកមុនគេសេកឃើញមានុបមកដល់មានសេចក្តីត្រេកអររាក់ទាក់គួរសមសួរថាលោកម្ចាស់តើលោកអញ្ជើញមកមានការអ្វីដែរមានុបប្រាប់ថាលាក់បងអីខ្ញុំសប្តាហ៍ថ្ងៃនេះក្រីក្រណាស់តើសម្លាញ់ឯងមានឧបាយយ៉ាងណាឲ្យខ្ញុំបានផុតអំពីសេចក្តីក្រនេះបានផងសេកនិយាយថាលោកមានគុណនឹងខ្ញុំណាស់បានជួយជីវិតខ្ញុំសូមលោកចាំខ្ញុំនៅទីនេះសិនចុះខ្ញុំនឹងទៅរកទ្រព្យមកបូជាតបស្នងគុណដល់លោកម្ចាស់វិញនិយាយបានប៉ុណ្ណោះសេកក៏ហើរចេញទៅបាត់សម័យនោះមានស្ដេចមួយអង្គយាងទៅក្រសាលសប្បាយក្នុងឧទ្យានលុះដល់ពេលថ្ងៃក្តៅទ្រង់ក៏ដោះគ្រឿងអលង្ការទុកក្បែរមាត់ស្រះចុះទៅស្រង់ទឹកសេកហើរទៅដល់ទីនោះឃើញពន្លឺរស្មីនៃគ្រឿងអលង្ការក៏ចុះទៅទុំលើមែកឈើសម្លឹងឃើញកែវមុទិតាមួយដុំតូចល្មមពំរួចក៏លួចពំយកមកឲ្យមានុបការគុណលើខ្លួនហើយប្រាប់បុរសនោះថាកែវនេះមានតម្លៃពិសាលណាស់គ្មាននរណាម្នាក់មានរបស់នេះទេមានតែស្ដេចម្ចាស់ផែនដីប៉ុណ្ណោះសូមលោកម្ចាស់លាក់របស់នេះទុកសិនចុះកុំអាលលក់ដូរអីមានុបនោះគិតថារបស់ល្អបែបនេះមិនដឹងជាយកទៅលាក់ក្នុងទីណាឲ្យអាកំបាំងទេក៏យកកែវនេះទៅផ្ញើនឹងបុរសម្នាក់ដែលខ្លួនបានជួយសង្គ្រោះពីក្នុងអណ្ដូងមានុបប្រាប់បុរសនោះថាសូមសំឡាញ់ទុករបស់នេះឲ្យខ្ញុំផងកុំនិយាយឲ្យគេដឹងឲ្យសោះ
បុរសនោះស្ដាប់ហើយក៏ទទួលយកទុកកន្លងបាន2-3ថ្ងៃក្រោយមកបុរសនោះក៏ឮដំណឹងថាព្រះរាជាបានបាត់កែវមុជតាមួយដុំបើជនណារកឃើញនឹងប្រទានរង្វាន់ឲ្យស្មើនឹងតម្លៃកែវនោះពេលនោះបុរសដែលទទួលកែវទុកជាមនុស្សអកតញ្ញូគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនក៏យកកែវនោះទៅថ្វាយស្ដេចទូលថាសូមក្រាបថ្វាយបង្គំព្រះអង្គមានមនុស្សម្នាក់បានយកកែវនេះមកផ្ញើនឹងទូលព្រះបង្គំក្រាបទូលព្រះរាជាក៏ប្រទានរង្វាន់ទៅបុរសនោះហើយចាត់រាជបុរសឲ្យទៅចាប់មាណពនោះនៅទៅសម្លាប់ដោយចោទថាជាអ្នកលួចយកកែវរបស់ព្រះអង្គរាជបុរសក៏ចងមាណពនោះបណ្ដាលចេញពីព្រះនគរទៅកាន់ទីសម្លាប់លុះទៅដល់ដំបុកមួយជាលំនៅរបស់នាគរាជមាណពក៏ស្រែកហៅថាមនាសម្លាញ់ជួយខ្ញុំផងនាគរាជពេលឮសំឡេងមាណពដែលមានគុណលើខ្លួនក៏ស្ទុះចាញ់ពីក្នុងរូងមកឃើញគេចងមាណពនោះយកទៅសម្លាប់ដូច្នេះសែនអាណិតក្រៃពេកក៏និមិត្តខ្លួនជារាជបុរសមួយរូបឥតមានជនណាដឹងឡើយហើយចូលទៅខាត់រាជបុរសនោះថាពួកយើងជប់សិនកុំសម្លាប់មាណពនេះអីខ្ញុំសូមទៅផ្ទះសំលៀងកំបិតមួយផ្លែតរាជបុរសទាំងឡាយឮហើយក៏ត្រៀមចាំរាជបុរសប្រាសាទព្រះអគ្គមហេសីរបស់ព្រះរាជានិមិត្តខ្លួនជាពស់តូចមួយចូលទៅចឹកព្រះអគ្គមហេសីនោះព្រះនាងក៏ស្រែកអើដឹងដល់ព្រះរាជមួយរំពេចពស់ក៏និមិត្តខ្លួនជារាជបុរសវិញប្រាប់ព្រះអង្គថាក្រាបទូលព្រះអង្គមានតែមាណពដែលយកទៅសម្លាប់នោះទេដែលអាចបន្សាបពឹសនេះបានគេជាបុរសដែលពូកែជាងគេក្នុងនគរយើងនេះព្រះរាជាក៏ប៉ារាជបុរសនោះឲ្យនាំមាណពនោះមកវិញនាគរាជបានប្រគល់ថ្នាំបន្សាបពឹសទៅមាណពនោះសពគ្រប់មាណពបានជួបព្រះអគ្គមហេសីស្ដេចហើយក៏យកថ្នាំទៅលាបលើស្នាមពោះក៏ជាភ្លាមមួយរំពេចមាណពលុះបានជួបព្រះអគ្គមហេសីស្ដេចហើយក៏យកថ្នាំទៅលាបលើស្នាមរបួសក៏ជាភ្លាមមួយរំពេចព្រះរាជាមានព្រះទ័យសមមនោរីករាយឥតឧបមាក៏លែងបានព្រះរាជជាទានរង្វាន់ជាច្រើនយ៉ាងសន្ធឹកសន្ធាប់ទៀតផងមាណពបានក្រាបបង្គំទូលអំពីដំណើរដែលខ្លួនបានកែវមុជតានិងដំណើរដែលបានសង្គ្រោះជនទាំង3គឺសេកបុរសម្នាក់ដែលខ្លួនបានផ្ញើកែវនិងនាគរាជទាំង2ដើមដល់ចប់ព្រះរាជទ្រង់ព្រះសន្តាប់ហើយក៏រឹតតែមានព្រះទ័យសមមនោជាខ្លាំងបានចំណាយព្រះរាជទ្រព្យឲ្យជាងចាត់ចែងសង់ផ្ទះឲ្យមាណពស្នាក់នៅជាមួយសេកនិងនាគរាជជាសុខសេមសានដរាបដល់ទីបំផុតនៃអាយុលុះអ្នកទាំង3ស្លាប់ទៅបានកើតក្នុងឋានសួគ៌ទៀតផងឯជនអកតញ្ញូត្រូវមានទោសក្នុងបច្ចុប្បន្នយ៉ាងអស្ចារ្យនេះលុះស្លាប់ទៅកើតក្នុងនរកអវជ័យ